ចា៎ Hello Hello ចា៎បាទជំរាបសួរមិញលឺច្បាស់ទេអាលឺច្បាស់តើលោកគ្រូអូច្បាស់ហើយបាទចង់សួរមិញនៅម្ដុំណាដែរបាទមិញណែខ្ញុំនៅទឹកថ្លាលោកគ្រូនៅខាងទឹកថ្លាអីសុំមិញជំរាបឈ្មោះដល់អតិថិជនរបស់យើងតិចមកដល់ប្រិយមិត្តយើងតិចចឹងឈ្មោះធីតាលោកគ្រូបាទអ្នកមីងធីតាណាកាលដែលខ្ញុំជឿខ្ញុំបានប្រើផលិតផលខាង EDC លោកគ្រូខាងបាទគ្រូហ្នឹងចង់សួរអ្នកមីងមានបញ្ហាសុខភាពយ៉ាងម៉េចទៅបាទអាចជំរាបបានទេចា៎ខ្ញុំសុខភាពកាលហ្នឹងវាងាប់មួយរៀងខ្លួនអត់មូលហេតុអីផងតែថាវាជក់ចុករួយមួយរៀងងាប់ដៃគាត់ជើងមាត់វាជាអត់រួចទេរឹងដាបរឹងអីទាំងអស់លោកគ្រូអូបាទបាទអញ្ចឹងបាននិយាយថាមានជំងឺស្លាប់មកជំហៀងខ្លួនគឺស្ទះសរសៃឈាមនៅក្នុងគូក្បាលអញ្ចឹងណាចាពេលថតទៅឃើញ feel គេចេញមកវាកកសរសៃឈាមក្នុងក្បាលបាទបាទហើយកាលនេះនិយាយអត់រួចទេកម្រើកដៃក៏រួចដែរណាអត់រួចផងក្រោយមកទៀតបានប្រើប្រាស់មកប្រើប្រាស់ផលិតផលរបស់ក្រុមហ៊ុន EDC ខ្ញុំចង់សួរអ្នកមីងតិចណាផលិតផលរបស់ក្រុមហ៊ុន EDC ហ្នឹងតើប្រើផលិតផលអីទៅកាលនោះខ្ញុំចេញទីពេទ្យទៅវិញពេទ្យគេអត់ឲ្យចេញផងគ្រូប៉ុន្តែខ្ញុំដល់ខ្វះថវិកាខ្ញុំសុំចេញបាទបាទសុំចេញមកអត់នេះអត់លើកអាលើកជាងអត់រួចទេដល់មកទៅបានបុគ្គលខាងលោកគ្រូហ្នឹងយកព័ត៌មានទៅប្រាប់ថាក្រុមហ៊ុនហ្នឹងគេប្រើប្រាស់នៅផលិតផលហ្នឹងគេប្រើប្រាស់ទៅជាបាទបាទហើយខ្ញុំគ្មានសង្ឃឹមថាជាអីទេព្រោះជំងឺហ្នឹងវាមិននឹកស្មានថាជាផងគេជាជំងឺដែរជាបាទបាទអូចឹងខ្ញុំក៏ទិញកាលហ្នឹងខ្ញុំទិញ200ណាហ្នឹងអាកំប៉ុងធំ200ណា200គ្រាប់ហ្នឹងចាបាទបាទ150ដុល្លារបាទបាទកាលនោះចាហើយទៀតខ្ញុំទិញឡាយស្ត្រាមកប្រអប់ទៀត90រៀលបាទបាទបាទចាខ្ញុំប្រើពីរមុខនោះចាប្រើពីរមុខណានៃផលិតផលគឺឡាយអេកស្ត្រាហើយនិងស្ពីរូលីណាចាបន្ទាប់ពីប្រើទៅអាការៈនឹងបានប្រសើររបៀបមិនទៅបាទនេះមិញពេលដែលប្រើអត់បានចាប់អារម្មណ៍ថាផលិតផលជាទេបាទបាទគឺថាជាតែប្រើទៅបាទបាទជាមួយឆ្នាំពេទ្យហ្នឹងក៏ប្រើទៅតែបានមួយខែ6ថ្ងៃមួយខែ6ថ្ងៃចាមួយខែ6ថ្ងៃខ្ញុំកម្រើកមេជើងស្ដាំហ្នឹងកម្រើកបានអូបាទបាទចាកម្រើកបានមេជើងបាទបាទកម្រើកបានមេជើងចាកម្រើកបានមេជើងហើយក៏រៀនទៅសៀងជាងហ្នឹងបានបានចូលទុកទឹកបានអីគេអត់លើកទេលោកគ្រូបានបានចាបានចូលតែបានតាំងពិបាកលោកគ្រូប៉ុន្តែគ្រាន់ថាវាបានមានកម្រើកតាមអាជើងឆ្វេងហ្នឹងទៅតែអាជើងស្ដាំជាអូតាមបាទបាទអូចាបាទអញ្ចឹងមួយខែ6ថ្ងៃណាបានកម្រើកបានដើរបានតិចតិចអញ្ចឹងណាចាបាទហើយចង់សួរអ្នកមីងបន្តទៀតក្រោយមកហ្នឹងប្រើបន្តពីមួយខែ6ថ្ងៃជាប្រើភ្ជាប់ចឹងទៅលោកគ្រូខ្ញុំទិញតែ light extra ទេព្រោះអា200ណាហ្នឹងវា1200គ្រាប់ប្រើយូរអត់អស់ហើយវាចូល4ខែនោះណាចាអញ្ចឹងខ្ញុំទិញតែ light extra ប្រើជាប់មុនដំបូងខ្ញុំប្រើ2កញ្ចប់បាទបាទព្រឹកមួយល្ងាចមួយដល់ក្រោយមកខ្ញុំប្រើតែមួយកញ្ចប់ពេលដូចថាថ្លៃណាបាទបាទអញ្ចឹងខ្ញុំប្រើមួយថ្ងៃមួយកញ្ចប់ថ្ងៃមួយកញ្ចប់បាទបាទបាទខ្ញុំប្រើ light extra ហ្នឹងអស់5ប្រអប់លោកគ្រូអស់5ប្រអប់ណាក្នុង light extra ហ្នឹងយើងឃើញថាប្រើហ្នឹងគួរសមដែរអស់5ប្រអប់មិនមែន5កញ្ចប់ទេលោកគ្រូ5ប្រអប់បាទប្រអប់ធំបាទចាប្រើ5ប្រអប់ហ្នឹងក្នុងរយៈ4ខែខ្ញុំដើរហើទៅនេះទៅនោះទៅបន់ទៅទៀនទៅស្រុកស្រុកខ្ញុំនៅបាត់ដំបងខ្ញុំដើរទៅបាត់ដំបងតើអីបានតែប៉ុណ្ណាដំណើរអូហ្នឹងគ្រូមិនមែនដូចជាទួស្រួលបួលទេបាទបាទបាទអូអញ្ចឹងយើងឃើញថាប្រសិទ្ធភាពផលិតផលនេះគឺល្អណាស់ចំពោះជំងឺរបស់អ្នកមីងដែលបានធ្វើឲ្យដើរបានហើយអ្នកមីងមានពាក្យពេចន៍អីដែលអាចនឹងផ្ដាំផ្ញើទៅកាន់បងប្អូនប្រជាប្រដ្ឋយើងដែលកំពុងស្ដាប់នៅកម្មវិធីបានទេចា៎ហើយជាពិសេសគឺសម្រាប់បងប្អូនដែលកំពុងតែមានបញ្ហាសុខភាពដោយអ្នកមីងក៏ឬក៏ផ្សេងពីអ្នកមីងផងដែរចា៎ចា៎ចា
ខ្ញុំសូមផ្ដាំផ្ញើទៅដល់បងប្អូនរួមជាតិយើងទាំងអស់ដែលមានជំងឺបាទឈាមដែលងាប់ដៃងាប់ជើងដូចខ្ញុំហ្នឹងខ្ញុំងាប់មួយជាងអញ្ចឹងខ្ញុំកាត់ឲ្យខ្ញុំប្រើហ្នឹងខ្ញុំមិននឹកមិនបានជឿជាក់ថាផលិតផលហ្នឹងជាទេនឹកឃើញថាពេទ្យគេរៀនអស់ជួសសក់រាប់ងាប់បានរាប់មួយប៉ុន្តែចេះតែប្រើតើទៅព្រោះតាដំបងអស់តែជាង200បាទបាទអញ្ចឹងខ្ញុំប្រើនៅពេទ្យ3ថ្ងៃខ្ញុំអស់ដល់500នោះថតអូស្កេនអីសពគ្រប់បាទបាទអញ្ចឹងខ្ញុំឃើញថា200ជាងហ្នឹងជិត300ទៅខ្ញុំថាមិនថ្លៃពេញប្រើតែម្ដងទៅបាទអត់ទៅប្រើទៅវាឲ្យផលមកដល់ខ្ញុំដើរបានអីបានដល់ពីមុនខ្ញុំអត់ជឿមែនប៉ុន្តែផលិតផលហ្នឹងវាធ្វើសញ្ញាឲ្យយើងដឹងថាពេលដែលយើងប្រើទៅខ្លួនយើងបាទគេញ៉ាំបានទេលោកគ្រូដូចគេលើលង្ហើភ្លើងអញ្ចឹងបាទបាទគួយសកកមកយប់យប់គួយសកកទាំងថ្ងៃទាំងយប់វាកដៅតាមពិតមកពីប្រផលនឹងវាធ្វើអត់ដូចសាយឈាមយើងមានកម្ដៅលោកគ្រូបាទបាទចាហើយសាយឈាមយើងស្ទះដល់កាលណាវាបុកទៅវាកដៅងងបាទបាទតែអត់ដឹងថាប្រផលធ្វើຕົកអីបាទបាទតែបន្ទាប់មកខ្ញុំចេះតែប្រើរហូតបាទបាទប្រើចាខ្ញុំប្រើរហូតទៅដល់បាន4ខែខ្ញុំដើរបានលោកគ្រូដើរបានត្រឹមត្រូវដើរបានត្រឹមត្រូវវិញចាអូដើរបានត្រឹមត្រូវតាំងពី2ខែ2ខែហ្នឹងគឺថាដើរទៅមានកូនទុកជ្រែងឯខ្លះអញ្ចឹងលោកគ្រូ2ខែហ្នឹងបាទបាទចាដល់4ខែខ្ញុំដើរខ្លួនឯងអូបាទបាទបានចាគឺដើរលេងឲ្យគេទៅតាមណាបាទបាទមុនរៀនដើរអញ្ចឹងកូនស្ពាយក៏អីតាមក្រោយពីបីយើងហ៊ានពីបីយានកន្លែងគួយទៅរៀនតុនអញ្ចឹងវាដាក់ក្អីវាក្រោយជាប់ទៅបាទហើយជាប់ដើរប៉ុន្តែខ្ញុំក៏ផ្ដាំផ្ញើទៅបងប្អូនហួមជាតិយើងទាំងអស់ដែលមានជំងឺដូចខ្ញុំហ្នឹងប្រើក្រុមហ៊ុនហ្នឹងខ្ញុំប្រើទៅល្អប្រើពីរយណាហ្នឹងមានដែរខ្ញុំគ្រប់ក្រុមហ៊ុនគេមានតែលោកគ្រូគេមានដែរបាទគេមានដែរចាប៉ុន្តែខ្ញុំប្រើទៅព្រោះជាផលិតភាពចាញ់របស់លោកគ្រូអញ្ចឹងធ្លាប់ប្រើផលិតផលផ្សេងដែរណាខ្ញុំសាកចាខ្ញុំសាកមើលដែរសាកមើលមកកំប៉ុងគេមាន90គ្រាប់អូមាន90គ្រាប់ណាហើយខ្ញុំយកមកសាកមើលដល់ប្រើទៅគុណភាពរៀងផុសណាលោកគ្រូវាអត់រឹងអត់មាំដូចអូមិនសូវជាតាន់ប្រហែលណាចាហើយរូបភាពវារៀងស្រាលມັນកម្មៅខ្លាំងដូចតែបោះ EDC ឯងលោកគ្រូបាទបាទចាអញ្ចឹងទៅខ្ញុំសាករបងអញ្ចឹងគេថាដូចគ្នាដូចគ្នាខ្ញុំសាកមើលទៅគឺມັນដូច EDC ទេលោកគ្រូបាទបាទអញ្ចឹងបានខ្ញុំចង់ផ្ដាំផ្ញើបងប្អូនយើងដែលចង់ប្រើ200ណាជួយប្រើខាង EDC បាទបាទប្រកាសឡើងចាគឺជា200ណាសរាយលេខ1របស់ជប៉ុនពិតប្រាកដមែនខ្ញុំបានសាករបងណាខ្ញុំជិតអ្នកជំងឺនេះគឺពាក្យពិតបាទបាទបាទចាចាបាទអញ្ចឹងអរគុណច្រើនចំពោះអ្នកមីងណាដែលបានផ្ដល់បទសម្ភាសចាលោកគ្រូចាបាទបាទហើយជូនពរឲ្យអ្នកមីងមានសុខភាពល្អ